បន្ទាប់ដែលសំខាន់នេះគឺតកតងនឹងសេចក្តីថ្លែងបើកស្វាគមន៍ពុកម៉ែបងប្អូនអំពីពិធីយើងថ្ងៃនេះតើអ្នករៀបចំកម្មវិធីមានខ្លឹមសារអ្វីយើងមានមន្ត្រីពីសមាគមអង្គការក្រៅរដ្ឋាភិបាលកុលបុត្រកុលធីតាមកឆ្ងាយណាស់គឺលោកកសលសៅបាទដែលលោកនឹងមានសារដើម្បីជម្រាបជូនពុកម៉ែបងប្អូនហើយខ្ញុំមិនរំខាននឹងចំណាយពេលវេលាច្រើននៅក្នុងវេទិកាលោកទេសូមគោរពអញ្ជើញលោកកសលដែលជាមន្ត្រីនៅក្នុងអង្គការនេះអញ្ជើញសូមគោរពអញ្ជើញបាទសូមអរគុណខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះអង្គពិធីសក្ការៈសូមគោរពជាក្មិនដែលចូលរួមនៅក្នុងវេទិកាពលរដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យនិងសូមគោរពអស់លោកស្រីតំណាងឲ្យអង្គការសង្គមស៊ីវិលអ្នកនយោបាយអ្នកសារព័ត៌មាននិងប្រជាពលរដ្ឋទាំងអស់ដែលចូលរួមនៅក្នុងវេទិកានេះថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រដែលបងប្អូនខ្មែរបានមកជួបជុំគ្នាក្នុងគោលបំណងចង់បាននៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដប្រទេសកម្ពុជាបានប្រកាន់ភ្ជាប់នៅលទ្ធិប្រជាធិបតេយ្យការលើកតម្កើងនិងការគោរពសិទ្ធិមនុស្សតាមគោលការណ៍នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23 តុលាឆ្នាំ1991និងការបង្កើតនៅច្បាប់រដ្ឋធម្មនុញ្ញជាធរមាននៅក្នុងខែសីហាឆ្នាំ1993អស់រយៈពេល31ឆ្នាំកន្លងមកហើយតែគួរឲ្យស្ដាយយើងសង្កេតឃើញថាប្រជាពលរដ្ឋខ្មែរអ្នកប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលគណៈបកនយោបាយប្រឆាំងនៅតែទទួលនៅការរងគ្រោះយ៉ាងធ្ងន់ធ្ងរជាបន្តបន្ទាប់ជាពិសេសក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះក្នុងការរំលោភការចាប់ដាក់គុកពីសំណាក់របបផ្ដាច់ការដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការរំលោភបំពានទាំងនោះរួមមានជាអាចការរៀបចំបោះឆ្នោតតែងខ្លាយមិនត្រឹមត្រូវមិនយុត្តិធម៌ការបិទសិទ្ធិគណៈបកប្រឆាំងពិតប្រាកដនិងដែលមិនស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យការដាក់ទោសការចាប់ដាក់គុំឃាំងមេបកប្រឆាំងក្នុងការកាត់ទោសជាចង្កោមអ្នករិះគន់អ្នកតវ៉ានិងអ្នកទាមទារសិទ្ធិសេរីភាពមិនអាចទទួលយកបាននឹងអោបដៃឈរមើលបន្តទៅមុខទៀតនៅការប្រឈមនឹងមហន្តរាយរបស់ជាតិតទៅមុខបានទៀតឡើយថ្ងៃនេះយើងទាំងអស់គ្នាក្នុងនាមប្រជាពលរដ្ឋខ្មែរលើសកលលោកដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមចូលរួមពិភាក្សាលើយន្តការតស៊ូមតិប្រឆាំងនឹងរបបផ្ដាច់ការក្នុងគោលដៅទាមទារឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនិងផ្ដល់សិទ្ធិសេរីភាពយុត្តិធម៌សង្គមដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបដោយឈរលើស្មារតីបង្រួបបង្រួមតាមគីភាពឯកភាពគ្នាដើម្បីស្វែងរកដំណោះស្រាយជាតិយើងទាំងអស់គ្នាដែលចូលរួមក្នុងវេទិកាប្រជាពលរដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យក្នុងថ្ងៃនេះរួមមាន
អង្គការសង្គមស៊ីវិលសាធារណជនអ្នកនយោបាយអ្នកសារព័ត៌មានចាំបាច់ត្រូវរួបរวมគ្នាសហការគ្នាដើម្បីរៀបចំផែនការសកម្មភាពជាក់លាក់ក្នុងការជំរុញឲ្យសហគមន៍អន្តរជាតិនិងប្រទេសចុះហត្ថលេខានៃទីក្រុងប៉ារីសនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសបំពេញនៅការតាប់កិច្ចរបស់ខ្លួនដែលបានកត់ត្រាច្បាស់លាស់ក្នុងកិច្ចព្រមព្រៀងដ៏មានសារៈសំខាន់នេះយើងមានជំនឿយ៉ាងមុតមមថាវេទិកាថ្ងៃនេះជាជំហានថ្មីមួយជាជំរើសថ្មីមួយដែលមានប្រសិទ្ធភាពច្បាស់លាស់ក្នុងការស្វែងរកដំណោះស្រាយដល់ប្រទេសកម្ពុជាក្នុងន័យបញ្ហាខ្មែរត្រូវរួបរวมគ្នាដោះស្រាយយើងត្រូវសហការគ្នាដើម្បីគោលដៅរួមគឺផ្ដល់អំណាចដល់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទឹកដីក្នុងការសម្រេចជោគវាសនារបស់ខ្លួនតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យក្តីសម័យរបស់យើងនៅថ្ងៃនេះគឺចង់បានមាតុភូមិរបស់យើងមានលទ្ធិប្រជាធិបតេយ្យពេញលេញការគោរពសិទ្ធិមនុស្សច្បាស់លាស់យុត្តិធម៌សង្គមពិតប្រាកដនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅថ្ងៃខាងមុខនេះដោយកម្លាំងតាមពីភាពនៃពលរដ្ឋខ្មែរលើសកលលោកជ័យយោកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យសូមអរព្រគុណនិងសូមអរគុណវាគ្មិនពិសេសរបស់យើងមួយរូបទៀតដែលមានខ្លឹមសារសំខាន់ដែលត្រូវចែកជូនបងប្អូនបានជ្រាបថាតើគាត់មានខ្លឹមសារអីនិយាយអំពីការឈឺឆ្អាលរបស់ប្រទេសកម្ពុជាក្នុងនាមគាត់ជាជនជាតិអាមេរិកហើយជាអ្នកច្បាប់ជាមេធាវីអន្តរជាតិនោះគឺលោក Morton Sklar. Hi, this is Morton Sklar. I'm very happy to be back together with my good friends and long-term working colleagues of the Khmer community in Long Beach and all of the other communities throughout the United States. My work and personal relationships with you over the years has been one of the highlights of my very long human rights career. And I welcome that and thank you for those important experiences and connections. Let's move to what's happening in Cambodia right now. That's what's on everyone's mind. We all know how critically important this time is right now for Cambodia and for the Khmer community. The fake predetermined national elections that will take place in just a few days will be meaningless, as we all know. As the United Nations has made a special effort to demonstrate over the past year, the Hun Sen regime has made the elections simply a way for them to continue in power. It is not a real opportunity for expressing the views and interests and desires of the Khmer community. The UN has made it clear in a series of very high-level statements and in terms that are highly unusual for the United Nations that Hun Sen has destroyed civil society in Cambodia. He has eliminated any vestige of effective political opposition, and he has done these things in order to consolidate and maintain his power and to coronate himself and his son Hun Manet as dictators in perpetuity. Faced with this sad reality,
the natural and essential question that everyone has on their minds right now is, where do we go from here? Is there any action that the Khmer community can take to make a meaningful, effective, and significant difference? The important answer that I want to deliver to you today is a simple and optimistic one. Things may look bleak, but all is not lost. There are indeed important advocacy efforts that we could be taking and should be taking to help secure meaningful and effective change. What are they? You need to start by reminding yourselves of two things. One, this is not the first situation of its kind in the history of the human rights movement. 50 years ago, we were confronted by a very similar situation with the apartheid regime of South Africa. The apartheid regime in South Africa seemed intractable, unmovable, just like Hun Sen's regime. The apartheid rulers of South Africa, just like Hun Sen, used the law, used the courts, used the military and the security forces to enforce their rule. But over a period of years in the 1970s, effective change did take place in South Africa. Why did it happen? Because of a determined, consistent effort by the international community as a whole to demand reform and demand change. It did not happen quickly. It did not happen easily. But it did happen once the international community decided to exercise a wide range of pressure points to reject apartheid and the apartheid regime. It took loud and consistent voices to make that change happen, to challenge the existing abuses and to make change possible. It took an international system of economic sanctions and embargoes. It took a decision to stop economic investment and economic support for the South African government. And it took the forthright and unswerving leadership of Nelson Mandela and Bishop Desmond Tutu. The important message that I want to convey to you today is that Cambodia right now is on the cusp of starting a very similar process as happened in South Africa. The election and the systematic abuses that preceded the election make things look very bleak. But there are two important signs of hope, signs of change on the horizon that need to be strengthened and built upon. One is the dramatic change in approach and the stronger voice that the United Nations has taken this year towards Cambodia and the Hun Sen government. We all know the story from the past. The United Nations has been very quiet and very inactive. But this year they started to speak out in a way they never had before. They said in no uncertain terms that Hun Sen destroyed human rights, the rule of law, and democracy in Cambodia. And for the first time,
they set out an action plan, a very specific plan that they called the action plan of reform measures that had to be implemented before the national elections could be considered free, fair, and legitimate. Those were all words that the United Nations used, to be sure, but they were forceful words, and they backed up those words with their action plan for reform. The clear signposts that they demanded the Hun Sen government follow in order to produce meaningful change. These are just the first steps by the international community, but they're important first steps that could bring Cambodia on the same path towards reform and effective change that took place in South Africa. Our job, the job of the Khmer community, is to make sure that we now start to take the necessary next steps to follow the important lead that the United Nations has provided. There's a second major sign of positive hope. In conjunction with and in support of the dramatically different actions by the United Nations regarding Cambodia this year, Teve Sin and Sela Neon developed two new and important advocacy initiatives by and for the Khmer community at the grassroots level. They developed and put in place the first stages of what they call the Khmer Urgent Action Case Alert System to bring immediate attention to the most egregious cases of Hun Sen's abuses, like the 27-year sentence for treason imposed on Kem Sokha, and the mass criminal trials targeting and imprisoning for from 5 to 7 or 8 years so many more of the leaders of the political opposition. The case alert system gives a voice of protest to every member of the Khmer community, modeled after the hugely successful Amnesty International Urgent Action community-based case alert system. They also developed and put in place a new grassroots monitoring system to determine whether and to what extent the United Nations Action Plan of Reform Measures was actually being implemented by the Hun Sen regime. These two community-based advocacy efforts show the way forward for how all members of the Khmer community can and must play a more active and effective role in upcoming advocacy activities. So my message to you today is twofold. First, we have to be realistic and understand that Hun Sen will never, in his own right, compromise or take the reform measures that the United Nations specified in their action plan. We must recognize that his goal, his primary goal, is to remain in power over all circumstances, not to make things better for the Khmer people. Second, we don't have to accept that reality as permanent. We can fight back. There are steps that we can take that will make a difference. We must work with the United Nations. They are our friends now.
to help bring pressure points at the international level to the point where Hun Sen must pay attention and where effective change becomes possible. And we must use every avenue of advocacy available to us to increase these pressures. That includes wider use of the urgent action case alert system that I just described to you. It includes expanding the use of the Khmer grassroots monitoring effort that worked so well in the past year. It includes imposing economic sanctions on the Hun Sen government. It includes a consumer boycott of H&M clothing stores and all of the other companies benefiting from Hun Sen's abuses. And it includes a tourism embargo. People should not be going to Cambodia while these abuses are taking place. In other words, we have to use all of the tools available to us in the human rights toolkit, just as was done to fight apartheid in South Africa, and just as Amnesty International has used so effectively in its human rights advocacy work. I call upon you to join us in these important and essential efforts. There is a way forward that can help to produce meaningful and effective change, but it will take your activism, your energy, and your commitment and dedication over time. It will not happen instantaneously. It didn't happen that way in South Africa. You must be a little patient, but you also must be strongly activism oriented. It is your work, your effort, your involvement that makes the major difference and makes it possible for the international pressures to work. We hope you will continue with those important efforts. អ្វីដែលជាខ្លឹមសារសំខាន់នោះលោកចង់មានប្រសាសន៍ថាការបោះឆ្នោតជាតិរបស់កម្ពុជានៅសល់តែប្រមាណថ្ងៃទៀតនឹងមកដល់ហើយការបោះឆ្នោតនេះត្រូវបានខាងស្ថាប័នអង្គការសហជាតិហើយស្ថាប័នអង្គការសហជីវជាតិនេះគឺជាលើកទី1ហើយមិនដែលទេកម្រណាស់ដែលជាជំហរដែលប្លែកខុសពីសពមួយដងគឺចេញសេចក្តីថ្លែងការណ៍ផ្ទួននឹងទីសង្វាក់គ្នាតាក់ទងនឹងការព្រមានអំពីដំណើរការបោះឆ្នោតនៅកម្ពុជាដែលមិនប្រព្រឹត្តទៅតាមគន្លងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលមិនអាចទទួលយកបានដូច្នេះសារនេះគឺជាប្រទីបបំភ្លឺផ្លូវដែលធ្វើឲ្យសហគមន៍ខ្មែរដែលសួរខ្លួនឯងថាចាប់ពីពេលនេះទៅមុខគោលដៅរបស់យើងតែយើងត្រូវធ្វើអីលោកថាចាប់ពីពេលនេះទៅមុខយើងត្រូវមើលគំរូសៅអាហ្វ្រិកាតើប្រទេសអាហ្វ្រិកខាងត្បូងគេធ្វើអីប្រហែលជា50-60ឆ្នាំមុននឹងមិនឆ្ងាយប្រហែលទេអាហ្វ្រិកាផ្ដាច់ការជាងប្រទេសកម្ពុជាទៅទៀតគឺថាប្រព័ន្ធតុលាការយោធានឹងបង្ក្រាបអ្នកដែលមានសម្លេងប្រឆាំងនឹងងើបខ្លួនមិនរួចមេដឹកនាំប្រឆាំងដោយលោក Nelson Mandela នឹងជាប់គុកជាប់ច្បាក់គ្មានថ្ងៃចេញក៏ប៉ុន្តែដោយសារតែអង្គការសហប្រជាជាតិស្រស់ស្រួលគ្នាមានជាចលនាដាក់សម្ពាធនឹងមានសពបែបយ៉ាងទាំងសម្ពាធសេដ្ឋកិច្ចគឺមិនគ្រប់គ្រងដំណើរសេដ្ឋកិច្ចនៅក្នុងប្រទេសនោះគឺរដ្ឋាភិបាលនឹងទណ្ឌកម្មគ្រប់រូបភាពផ្នែកនយោបាយការទូតផ្សេងទៅធ្វើឲ្យដំណើរការនៃប្រទេសនោះកាន់តែធ្លាក់ចុះដុនដាបថយទុនខ្សោយរហូតដល់តែរលំរលាយដែលធ្វើឲ្យអ្នកតស៊ូមតិប្រជាធិបតេយ្យបានជ័យជំនះលោកប្រាប់ថាការតស៊ូបែបនេះមិនមែនប្រើពេលមួយថ្ងៃទេវាអាចប្រើពេលយូរដូច្នេះត្រូវការអត់ធន់ត្រង់ថាឥឡូវនេះលោកថាយើងមានភ័ព្វវាសនាដែរដោយសារតែយើងមានស្ថាប័នអង្គការក្រៅរដ្ឋាភិបាលពួតដៃគ្នារៀបចំជាសិក្ខាសាលាជាកិច្ចប្រជុំថ្ងៃនេះដើម្បីធ្វើការតស៊ូមតិហ្នឹងគឺដើម្បីអី
បង្ហាញអំពីកម្លាំងសាមគ្គីរបស់សម្លេងប្រជាពលរដ្ឋដែលទាមទារឲ្យមានដំណើរការបោះឆ្នោតដែលមានប្រជាធិបតេយ្យមានសេរីមានភាពត្រឹមត្រូវហ្នឹងដោយអ្វីដែលកើតឡើងនៅសាវអាហ្វ្រិកាអញ្ចឹងដែរគឺលំនាំស្រដៀងគ្នាដោយសន្តិវិធីដាក់សម្ពាធហើយឥឡូវនេះដោយសារតែស្ថាប័នអង្គការសហប្រជាជាតិចេញសារយ៉ាងរន្ថើនហើយមានភាពច្បាស់លាស់អំពីការព្រមានថាអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាគឺជាការកើតឡើងមិនត្រូវតាមគន្លងប្រជាធិបតេយ្យត្រឹមត្រូវទេដូច្នេះមានតែប្រជាពលរដ្ឋខ្មែរខ្លួនឯងនឹងឯងដែលជាកម្លាំងចលករនៅក្នុងការដែលចូលមូលមាត់គ្នាធ្វើការតស៊ូមតិផ្អែកទៅលើអ្វីដែលជាការចងក្រងរបស់ស្ថាប័នអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលថ្ងៃនេះដែលនាំឲ្យបងប្អូនបញ្ចេញសម្លេងដើម្បីយកជាការនេះឲ្យស្របទៅតាមគោលការណ៍របស់អង្គការសហជាតិដែលស្នើទាមទារឲ្យលោកហ៊ុនសែនធ្វើអ្វីចំនួន 2-3 ចំណុចធំៗគឺកែប្រែឲ្យមានប្រជាធិបតេយ្យឡើងវិញធ្វើទុកបុកម្នេញថ្នាក់ដឹកនាំគណៈបកប្រឆាំងដូចជាការកាត់ទោសប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារ27ឆ្នាំហើយលុបបំបាត់ផាត់ចោលគណៈបកប្រឆាំងមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតជាដើមឬក៏ការជំនុំជម្រះក្តីពុំមិនទាន់ជាលក្ខណៈឬក៏ទ្រង់ទ្រីធំបែបនេះវាសុទ្ធតែជាអំពើប្រព្រឹត្តមិនត្រឹមត្រូវឬក៏ខុសច្បាប់ដែលមិនអាចអត់ឱនបានហើយនៅពេលដែលសហគមន៍ខ្មែររឹងមាំបញ្ចេញសម្លេងស្រុះគ្នាគឺអាចនឹងស្ថាប័នអន្តរជាតិនឹងឬក៏ប្រទេសអន្តរជាតិនៅលើឆាកអន្តរជាតិអាចជាអនុវត្តជាទណ្ឌកម្មពាក្យតែទណ្ឌកម្មដែលលោកមកថនស្ក្លាចង់សម្ដៅនេះគឺជាការដែលទប់បញ្ហាសេដ្ឋកិច្ចទណ្ឌកម្មនេះគឺបានន័យថាធ្វើឲ្យរដ្ឋាភិបាលដែលមិនអនុវត្តត្រឹមត្រូវតាមគោលការណ៍ការទាមទាររបស់អង្គការសហប្រជាជាតិគឺមិនអាចទទួលបានជំនួយមិនអាចទទួលបានការដែលរីកចម្រើនទៅតាមលទ្ធភាពបានទេដោយសារតែយើងនៅតែរំលោភបំពានអីអញ្ចឹងទី2គឺពហិការរបៀបជាអតិថិជនបងប្អូនខ្មែរខ្លួនឯងដែលលោកមានប្រសាសន៍នៅក្នុងនេះហ្នឹងគឺគេហៅពហិការរបៀបអតិថិជនហ្នឹងគឺបើយើងមិនពេញចិត្តអីមួយការតស៊ូមតិរបស់យើងមិនប្រើប្រាស់របស់នោះនៅពេលដែលគ្មានអ្នកទិញប្រើរបស់នោះនឹងឡើងដាច់អ្នកលក់នឹងខ្សែទុនទី3គឺសហការផ្នែកវិស័យទេសចរបងប្អូនដែលមិនពេញចិត្តនៅក្នុងការដែលមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពួកគាត់អាចនឹងពហិការមិនទៅធ្វើដំណើរទេសចរទៅកាន់ប្រទេសកម្ពុជាឧទាហរណ៍ដល់អ្វីដែលលោកមានប្រសាសន៍ហ្នឹងគឺវាហាក់បីដូចជាការរឹតរួតដង្ហើមរបស់អ្នកដែលរំលោភអំណាចហ្នឹងមិនអាចឲ្យពួកគាត់នៅបន្តអាជីពនឹងបានចំណេញពីអំពើពុករលួយឬក៏អ្វីហ្នឹងបានយូរទេព្រោះលុយដែលត្រូវចូលនៅក្នុងវិស័យហ្នឹងវាត្រូវដាច់គាត់មិនអាចយកអាហ្នឹងដើម្បីយកមកប្រើប្រាស់បានទេយូរទៅស្ថានភាពសង្គមបែបនេះរដ្ឋាភិបាលបែបនេះគាត់នឹងមិនអាចដំណើរការបានយូរទេដូច្នេះសរុបសេចក្តីមកវិញអ្វីដែលជាសំណូមពររបស់លោកម៉ូតុនស្ក្លាថាជាឱកាសល្អបំផុតហើយដែលយើងមានស្ថាប័ននៅក្នុងការចងក្រងសម្លេងរបស់បងប្អូនរួមគ្នាបែបនេះធ្វើការតស៊ូមតិដើម្បីស្របទៅតាមអ្វីដែលជាអនុសាសន៍របស់អង្គការសហប្រជាជាតិសម្លេងនឹងបានលឺឡើងហើយសួរថាយូរប៉ុណ្ណាយើងនឹងបានជោគជ័យលោកថាត្រូវការអត់ធ្មត់ព្រោះសេចក្តីសង្ឃឹមនៅតែមានបាទខ្ញុំសូមសង្ខេបត្រឹមប៉ុណ្ណេះវាគ្មិនពិសេសរបស់យើងបន្តទៅទៀតគឺលោក Brad Adams បងប្អូនលោក Brad Adams yeah thank you Brad Adams used to be the executive director of International Human Rights Watch and he has a new position but his experience regarding Cambodian human rights and democracy is really phenomenal. So I would just like give this opportunity to Brad to kind of give his insight regarding his presence today. The floor is yours. Everybody, very happy to see all you again. A lot of old friends, a lot of people I know for a very long time. I want to apologize. I lived in Cambodia for 5 years, and some though my Khmer is terrible, so I will not try. I've forgotten everything I learned. I want to start by remembering some people. We are now coming up on another election week from now, and very many Cambodians have sacrificed everything for democracy in Cambodia, and many people have lost their lives pursuing that. And I know that none of you have forgotten that. We live in a country where we are going through very dark political times.
And actually, we can see how authoritarianism and dictatorship can happen even in established democracies if Trump and his people ever got their way. But in Cambodia, we've not had to make these kind of sacrifices in this country for a very long time for democracy. A lot of people made them for other things in this country. But in Cambodia, so many people, starting with the 1993 election, when hundreds of people were killed by the CPP for trying to compete against a one-party state. And in spite of that, the CPP lost. And when we talk about the United Nations, we cannot forget that the United Nations failed you. They did not enforce the terms of the Paris Peace Agreement, which said that the party that won should take power. And whether you like Funsenpec or the CPP or the BLDP, it was Funsenpec and the BLDP that had a majority, a clear majority to take power, and they were not allowed to. I've interviewed the General Sanderson, who was running the UNTAC military, and he said that they never intended to enforce results using the UNTAC military. They never intended that. They were there to try to act as a deterrent against what happened. But when Hun Sen called their bluff, they folded because they said they were not prepared to lose one Australian, one French, one Indonesian soldier to defend democracy in Cambodia. That's something that stuck with me for a long time as I've worked with you all for the last 30 years to try to promote democracy and human rights. What is the rest of the world willing to sacrifice for democracy in Cambodia? And that's where we have to explore it, and that's what we have to find out. Because unless we understand where the opportunity is, things really aren't likely to change. I also want to remember some of my friends, some of whom you might remember. A very close friend of mine was Rhapsody, who was killed by the CPP in Phnom Penh. He was a member of parliament, one of the most decent people I've ever known in Cambodia. Kem Sokha was one of the first people I worked with in Cambodia. He's a very, very close friend. I've known him since his children were very, very small. And he has really paid the price. He's had a terrible, terrible last 10 years. And now he's facing essentially a life sentence. They said 27 years, but 27 years pass, which is a very long time, they just give him another sentence. So until there's political change in Cambodia, Kem Sokha is not likely to be a free person and having a significant impact on his family. Son Chai is also a very long-standing friend of mine. He tried to lead the Candlelight Party in this election, and he has been turned into a non-person. He's had his property taken away from him. I visited his property, his family property in Siem Reap. It's just been taken. The state can just take whatever they want as political retribution. I can name so many more people, and you all know people. And I just think it's very important for us to remember people we've known who made either the ultimate sacrifice and lost their lives, spent time in prison, lost loved ones. That's the reality of the Cambodia, unfortunately, that we know right now. I also just want to recognize, because they're here, two really important people, Naret and Radha. Stand up, Radha. I don't know how many people realize. Come on. Radha. These are the people who, for years, were my most important collaborators in the media, and who constantly broke stories, held the Cambodian government to account, and have faced death threats, including up till now, for their work. Have had to basically leave their country, can't go back. Neither of you could go back without facing arrest. And many of their colleagues still doing this work. And I'm very proud to be your friends, and I really admire your work for a very long time. Yeah. បាទឥឡូវខ្ញុំសង្ខេបសាររបស់លោក Brad Adams បន្តិចទៅហើយជាកិច្ចចាប់ផ្ដើមលោកសូមខន្តីអភ័យទោសដែរដោយនៅខ្មែរបាន5ឆ្នាំដែរតែខ្មែរចូលត្រឡប់អស់មិនអាចនិយាយភាសាខ្មែរបាននិយាយតែភាសាអង់គ្លេសប៉ុន្តែអ្វីដែលលោកចង់ជម្រាបជូនបងប្អូននៅថ្ងៃនេះគឺថាយើងមកថ្ងៃនេះក៏យើងជាការទទួលស្គាល់អំពីពលិកម្មរបស់បងប្អូនខ្មែរច្រើនណាស់
ដែលពលិកម្មហ្នឹងគឺពលិជីវិតតែម្ដងដោយសារបុព្វហេតុសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតាំងតែពីឆ្នាំ1993មកម៉េះហើយនៅពេលដែលយើងនិយាយអំពីថាពលិកម្មហើយស្លាប់នេះគឺតែណាសម្លាប់គាត់លោក Brad Adam សម្ដៅខ្លាំងទៅលើគណៈបកកណ្ដាលអំណាចឬក៏គណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1993ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺលោកអស់សង្ឃឹមទៅលើស្ថាប័នអង្គការសហប្រជាជាតិអស់សង្ឃឹមត្រង់ថាកាលពីបោះឆ្នោតឆ្នាំ93នៅពេលដែលមានអ៊ុនតាក់គឺអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាកាលពីពេលនោះនៅពេលដែលមានគណៈបកធំប្រកួតប្រជែងមានទាំងហ៊ុនសំពេចមានទាំងគណៈបកប្រជាជនកម្ពុជារួមទាំងគណៈបកលោកតាសឿនសានដែលគណៈបកពុទ្ធសាសនាជាតបតៃដើម្បីពុទ្ធសាសនា BLDP លទ្ធផលឈ្នះឆ្នោតគឺគណៈបកទាំងពីរនោះដែលមានសម្លេងសន្ធឹកសន្ធាប់បូកចូលគ្នាមិនមែនគណៈបកកណ្ដាលអំណាចទេប៉ុន្តែលោកហ៊ុនសែនមិនផ្ដល់អំណាចនេះទៅឲ្យអ្នកដែលឈ្នះឆ្នោតបែរទៅជាររឿងធ្វើអបអគុំកម្លាំងយោធារបស់អង្គការសហជីវដែលចុះទៅទីនោះនៅពេលនោះគឺគេតាំងចិត្តច្បាស់លាស់ថាមិនធ្វើអន្តរាគមន៍ផ្នែកយោធាទេគឺមិនចង់ឲ្យសមាជិករបស់គេដែលទៅហ៊ានការពារសន្តិភាពរបស់គេស្លាប់ខ្លួនអ្នកខ្លះតំណាងឲ្យប្រទេសឥណ្ឌូនេស៊ីមកពីអូស្ត្រាលីឬក៏មកពីប្រទេសដទៃអញ្ចឹងនៅក្នុងន័យនឹងហើយដែលធ្វើឲ្យអង្គការសហវិជាតិធ្វើឲ្យចុះចាញ់នៅអធិបុលរបស់អំណាចផ្ដាច់ការរបស់លោកហ៊ុនសែនដែលគាត់អាចធ្វើព្យុះធ្វើព្រៀងបានស្រេចតាំងតែពីនោះមកអញ្ចឹងនេះគឺជាបរាជ័យរបស់អង្គការសហវិជាតិមួយធំតាក់ទងនឹងការដែលលទ្ធផលបោះឆ្នោតអ្នកឈ្នះហើយមិនឲ្យអ្នកឈ្នះកាន់អំណាចបែរទៅជាឲ្យអ្នកចាញ់កាន់អំណាចទៅវិញនៅក្នុងន័យនេះហើយក៏ឱកាសនេះដែលយើងបានជួបជុំគ្នានេះក៏លោកបានរំលឹកនឹកគុណទៅដល់ឬក៏រំលឹកអនុស្សាវរីយ៍មិត្តភ័ក្តិជិតស្និទ្ធជាច្រើនដែលតស៊ូបូជាជីវិតបូជាសិទ្ធិសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យមានលោកអមរដ្ឋសឌីដែលត្រូវបានខាងដែលលោកមានប្រសាសន៍មិញនេះថាត្រូវបានខាងគណៈបកប្រជាជនសម្លាប់នៅកណ្ដាលក្រុងភ្នំពេញក្រោយមកទៀតហ្នឹងក៏មានរឿងកាត់ទោសដែលទៅជាមិត្តរបស់គាត់ហ្នឹងលោកកឹមសុខាក៏លោកថាជាមិត្តភក្តិរបស់លោកដែរដោយសារតែកូនស្រីលោកកឹមសុខាការស្គាល់តាំងពីនៅកូនហ្នឹងនៅទូតកក្រូចឆ្មាមកម៉េះរហូតដល់ចុងក្រោយកាត់ទោសគាត់រដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងកាត់ទោសគាត់ឲ្យជាប់ពន្ធនាគារ27ឆ្នាំបានន័យថាមួយជីវិតបាត់ទៅហើយបើមិនជាមិនមានការផ្លាស់ប្ដូររបបនយោបាយនៅស្រុកខ្មែរទេលោកកឹមសុខានិងជីវិតនយោបាយរបស់គាត់គឺចប់ត្រឹមប៉ុណ្្នឹងហើយព្រោះមិនអាចចេញរួចទេក្រោយមកទៀតហ្នឹងមានលោកសុនឆៃដែលជាតំណាងរាស្ត្ររបស់គណៈបកប្រឆាំងដែលក្រោយមកកាន់ឲ្យភ្លើងទៀនហ្នឹងទៅគេរករឿងធ្វើទុកបុកម្នេញមានទ្រព្យសម្បត្តិអីតិចតួចនៅស៊ីមៀតហ្នឹងគេដកហូតដើម្បីជាការធ្វើទុកបុកម្នេញអីជាដើមហើយចុងក្រោយលោកក៏មានមនុស្សច្រើនទៀតណាស់ដែលលោកគោរពនិងដឹងគុណអំពីការពលិកម្មខ្ញុំលាខ្លួនដែរនៅពេលដែលលោកមានប្រសាសន៍អំពីឈ្មោះខ្ញុំនិងលោកតាំងសារដាដែលជាអ្នករាយការណ៍ព័ត៌មានការពិតពួកខ្ញុំរាយការណ៍ព័ត៌មាននេះគឺជាការដូរសេរីភាពដូរព័ត៌មានពិតជាមួយនឹងអាយុជីវិតនិងសុវត្ថិភាពរបស់ខ្លួនឯងនិងក្រុមគ្រួសារដែលរងការគំរាមកំហែងមិនចេះចប់មិនចេះហើយនឹងមានទៀតអញ្ចឹងលោកស្លេះត្រឹមប៉ុណ្ណឹងសូមអរគុណThank you, Aaron. That's amazing. You can remember all that. One group you'll notice I didn't mention are the really brave activists in Cambodia today, because if I stand here and mention their names, that will just cause them trouble. But there are so many people inside Cambodia fighting for democracy, fighting for human rights, fighting to save Cambodia's forests, fighting on behalf of garment workers. They have nothing but respect from me for their work. Okay, so next Sunday, there's this thing that's going to happen. That happens every 5 years. And I'm not going to use the word election again. I just used it once. It's a selection. It is not an E word. And I recommend that none of us use that word because it's not. There's nothing about it that resembles what we would call that E word. It is a piece of theater. It's a piece of theater that's required because of the Paris peace agreements, because the Constitution was written with elections in the Constitution because it was required by the international community. Otherwise, they wouldn't happen.
បាទតាមពិតលោក Brad Adams ក៏មានប្រសាសន៍បន្ថែមទៀតដែរអំពីអ្នកធ្វើពលិកម្មសំទោសមិនពលិកាទេគឺពលិកម្មជាស្រស់ស្បែកស្រស់នៅប្រទេសកម្ពុជាច្រើនណាស់ដែលលោកមិនអាចនឹងជម្រាបឈ្មោះទេព្រោះពួកគាត់នៅក្នុងប្រទេសកម្ពុជាដែលអាចនឹងប្រឈមនឹងការធ្វើទុកបុកម្នេញឬក៏សុវត្ថិភាពផ្ទាល់ខ្លួនតែយើងអរគុណនិងគោរពនៅវីរៈភាពនិងការតស៊ូរបស់ពួកគាត់ជាកិច្ចបន្ទាប់នេះគឺយើងនិយាយអំពីការបោះឆ្នោតតាមពិតទៅលោកមិនអោយប្រើពាក្យបោះឆ្នោតទេគឺប្រើព្រោះបោះឆ្នោតយើងប្រើពាក្យ election ប៉ុន្តែលោកថាពីគូប្រើពាក្យ selection វិញ selection ហ្នឹងសំដៅទៅលើថាការរៀបចំទុកបាទមិនមែនជាការបោះឆ្នោតទៅតាមផ្សងដើម្បីនរណាជាប់នរណាធ្លាក់នេះគឺថាគឺគេគូសទុកឲ្យថានរណាជាប់មុនអញ្ចឹងបានទុកប្រើពាក្យថាបោះឆ្នោតទៅគួរតែប្រើពាក្យថានេះព្រឹត្តិការណ៍ដែលគេរៀបចំទុកដឹងអ្នកឈ្នះមុនទៅហើយដោយសារនេះគឺជាអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាហើយការដែលរៀបចំព្រឹត្តិការណ៍ដែលកើតឡើងនៅថ្ងៃ27កក្កដាខាងមុខនេះនឹងគឺជាកាតព្វការធ្វើបង្គ្រប់ឲ្យត្រូវទៅតាមអ្វីដែលជាឆាកល្ខោនទេមែនតើទៅព្រមមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគេឲ្យរៀបចំឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែពួកគាត់ខំប្រឹងធ្វើការបោះឆ្នោតមួយឲ្យមានឲ្យគ្រាន់តែគ្រប់កិច្ចប៉ុន្តែមិនត្រូវតាមគោលការណ៍របស់កិច្ចព្រមព្រៀងនោះទេអានេះហើយជាអ្វីដែលនឹងកើតឡើងនៅពេលខាងមុខបន្តិចនេះ What do we do when there is this kind of play that's being put on? One option is to go out in the streets and protest, but we know that's not safe. In 1993, it was barely safe. In 1998, it was kind of safe. In 2003, it was a little safe. It's not safe now. So we may not see street protests. That does not mean that people accept this. It means that the state is very powerful and they've shown that they will use violence and that people have a good reason to be worried about risking their lives by going on the streets. So other options are to boycott, stay home, don't participate. That's a classic form of civil disobedience that's used all over the world. Morton mentioned South Africa. There were certainly a lot of people who boycotted their fake elections. And the other option that I know that some political parties and some groups are calling for is to go to the polling place and spoil the ballots, to mark an X over them, don't vote for anyone, show your opposition in that way. Those are all legitimate options. ដោយសារតែពិធីព្រឹត្តិការណ៍ដែលកើតឡើងនេះគឺជាការរៀបចំទុកដូច្នេះអ្វីដែលលោក Brad Adams មានជាសារនេះគឺយើងថាចុះឥឡូវបើមានការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យបែបនេះតើយើងគួរធ្វើអីជាទូទៅនៅពេលដែលមនុស្សមិនពេញចិត្តគឺយើងតវ៉ានៅពេលដែលយើងតវ៉ាគឺយើងនាំគ្នាទាំងហាយក្បួនតាមផ្លូវអីចឹងប៉ុន្តែនៅប្រទេសកម្ពុជាកាលឆ្នាំ93តាហាយបាន2098វាចាប់ផ្ដើមមានការបង្ក្រាបប៉ុន្តែនៅតែអាចដង្ហែក្បួនបាន2003ក៏នៅបានតិចតួចដែរប៉ុន្តែឥឡូវគឺទៅមិនបានទេគឺមិនអាចធ្វើដូច្នេះបានទេដូច្នេះអ្វីដែលអាចជាចំណាត់ការនៅក្នុងពេលដែលមានការបង្ក្រាបយ៉ាងចាក់ដៃបែបនេះគឺទី1ពហិការពីពហិការនេះគឺបានន័យថាជាការតវ៉ាបែបជាដោយសន្តិវិធីក្នុងនាមជាជនស៊ីវិលគឺមិនចូលរួមនោះបានន័យថាថ្ងៃដែលមានព្រឹត្តិការណ៍27កក្កដាហ្នឹងកើតឡើងគឺនៅផ្ទះមិនទៅណាទាំងអស់ឬក៏ធ្វើទៅតាមអ្វីដែលក្រុមសកម្មជនគណៈបកប្រឆាំងគេចង់បានដែលគេចង់ណែនាំឲ្យធ្វើទៅដែរទៅស្ថានីយ៍បោះឆ្នោតពុះស្លឹកឆ្នោតចោលនេះគឺជាអ្វីដែលគាត់ថាជំរឿសពីដែលបងប្អូនតស៊ូមតិអាចធ្វើបានដើម្បីទប់ទល់នឹងស្ថានភាពដូចសពថ្ងៃ While this is not going to be a real democratic exercise, this is still a very important one because this is when the world looks at countries. When countries have elections and they are fake and when they're rigged, that's when the media covers it and that's when you have an opportunity to get the attention of policymakers. So I urge you, don't give it legitimacy. Don't call it an election. Call it selection, call it theater, but use this opportunity to be in touch with elected representatives. I know we have some here and representatives of some here.
it's no coincidence that yesterday, Senator Markey from Massachusetts, along with Senators Durbin and Rubio, so on a bipartisan basis, resubmitted the Cambodia Democracy and Human Rights Act in the U.S. Senate. That act must be passed. It has to be passed. It is essential to not only hold the Cambodian government accountable, but to hold the American government accountable. Because the American government has been operating on a business as usual basis for the most part with the Cambodian government. And that needs to change. For us to have success in changing things inside Cambodia, we need maximum coordination and pressure from outside. And we need this bill to pass. And every single one of you has homework when you leave here. Every single one of you needs to contact your elected representatives. That's your 2 U.S. senators if you're from California, your local representative, and anybody else who has ever paid attention to Cambodia. Let them know. I promise you, and when a senator's office gets 200 letters on the same subject in the same week, they notice. They notice. So that's your homework. How many of you are going to do this? Raise your hand if you're going to write this letter. Please do. We'll talk about it at the end. ខែកក្កដាគឺដែលយើងហៅថាជាការរៀបចំទុកនេះគឺបងប្អូនអាចទៅបោះឆ្នោតចង់និយាយថាបើចង់ឲ្យសារព័ត៌មានពិភពលោកនឹងចាប់អារម្មណ៍ខ្លាំងគឺទាល់តែធ្វើម៉េចឲ្យការបោះឆ្នោតនឹងមានភាពមិនប្រក្រតីចង់និយាយមិនប្រក្រតីក្នុងន័យថាប្រជាពលរដ្ឋមិនទៅចូលរួមច្រើនឬក៏ប្រជាពលរដ្ឋពុះស្លឹកឆ្នោតចោលច្រើនអាហ្នឹងគឺជាការដែលធ្វើឲ្យគេតាក់ទាញចាប់អារម្មណ៍ហើយតែយ៉ាងណាឥឡូវនេះការបោះឆ្នោតជិតចូលមកដល់គាត់ជួននឹងតំណាងរាស្ត្រជាពិសេសគឺសមាជិកប្រសិទ្ធិសំខាន់ដូចជាខាង Massachusetts មាន Ed Markey មានពីខាងលោក Dick Durbin និង Rubio អីហ្នឹងគឺចាប់ផ្ដើមណែនាំសេចក្តីស្នើច្បាប់អំពីប្រជាធិបតេយ្យកម្ពុជាច្បាប់ស្តីអំពីប្រជាធិបតេយ្យកម្ពុជាហ្នឹងគឺដាក់ទៅនេះគឺជាសារមួយសម្រាប់រំលឹកបងប្អូនថាមានចំណាត់ការទៅហើយដូច្នេះអ្វីដែលសំខាន់តែបងប្អូនប្រជាពលរដ្ឋខ្មែរត្រូវធ្វើនៅទីនេះគឺធ្វើយ៉ាងម៉េចឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយធ្វើឲ្យរដ្ឋាភិបាលអាមេរិកខ្លួនឯងហ្នឹងក៏មានការទទួលខុសត្រូវដែរព្រោះអត់មានរឿងអីដែលមានបញ្ហាកើតឡើងនៅស្រុកខ្មែរហើយយើងស្រាប់តែនៅរកស៊ីចាប់ដៃគ្នាលោកលឿនដូចធម្មតាទេអាហ្នឹងមិនមែនជារឿងធម្មតាដូចមុនទៀតទេដូច្នេះអ្វីដែលបងប្អូនត្រូវទៅផ្ទះវិញយប់ហ្នឹងមាន homework បាទនេះយើងមាន college work ព្រោះយើងមកដល់សាកលវិទ្យាល័យ homework របស់យើងហ្នឹងគឺថាយើងមានតំណាងរាស្ត្រប្រចាំរដ្ឋយើងមិនអញ្ចឹងណាពីអ្នកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាយើងមានតំណាងព្រឹទ្ធសភាដោយសារតែច្បាប់នេះស្នើដោយសមាជិកព្រឹទ្ធសភាអញ្ចឹងទៅកុំឲ្យគាត់បានសម្រានទេឯងណានៃយើងថាបើសិនជាបងប្អូនយើងទេទៅតំណាងជាប់ឆ្នោតយើងនៅមូលដ្ឋាននៅក្នុងសប្តាហ៍ក្រោយឬសប្តាហ៍បន្ទាប់ទៀតនេះនៅពេលដែលគាត់ទទួលបានសារដដែលស្ដីអំពីបញ្ហាអីមួយចាប់ពី200សម្លេងក៏200នាក់ទៅពួកគាត់អាចសម្រានលក់ស្រួលទេត្រូវតែដោះស្រាយបញ្ហាឲ្យយើងដូច្នេះនេះគឺជា homework ដែលបងប្អូនត្រូវធ្វើអញ្ចឹងឃើញលើកដៃមកហើយថាបញ្ញានឹងធ្វើអញ្ចឹងបើស្ដាប់មិនទាន់បានសូមបន្តធ្វើអ្វីដែលជាសាររបស់គាត់បាទសូមអរគុណ There's a few other things we should think about in the things you're going to write. First of all, you should be also writing to the State Department because they ultimately are the ones who make the big decisions for the U.S. government. Sanctions. So we've seen the everything but arms sanctions from the European Union that came out in 2020. They sanctioned 20% of the garment industry. That was a failure, I'm sorry to say. And as somebody who worked really hard in it, was one of the main architects of it. I was involved deeply in the conversations with the EU. The EU in the end showed that they were 20% interested in democracy in Cambodia. We need to work to get that up to be 100% where it should be, because European law says that a country that gets this special access to the European market must meet all these standards. It doesn't say they meet 20% of the standards. It says they should meet all of them. So
Katie's going to have a whole list of things that she wants you to do, but this is a very important one because that kind of economic pressure is essential. As of now, Cambodia's garment exports have gone up since sanctions were imposed globally, not to the EU, but they've been able to replace all the lost sales from the EU by selling elsewhere. So they have not felt these sanctions. If they were 100%, they would feel them and there would be action. I just want to say, by the way, there are some brands that are worth targeting and some brands that aren't. And you need to be smart, figure out which are the bad brands. I can help you with that. Other people can help you with that. You don't want to target all brands. Magnitsky sanctions. This is something that the US government actually is supporting in very many places. And I know that there's still, remember the report, the Dirty Dozen report that I wrote for Human Rights Watch? There are still many of those Dirty Dozen who have not been sanctioned. They keep saying they're going to sanction them. They haven't yet. We need to keep working to write down that list so that they're all sanctioned. We need to make sure that there are a ban on visas for the people who should be sanctioned and all their extended family members. We need to identify property ownership in this country and other democracies based on corruption at the highest levels in Cambodia. So we know that there are significant real estate holdings in places like London and Cyprus and France and the United States. Again, Katie will talk about this, but we need to identify good lawyers, and I'm sure there are good Cambodian lawyers in this country and France and elsewhere who we could bring in. They obviously have their jobs, but they can find some pro bono time to work on this and have a real strategy to go after all this corrupt real estate and other property that people own. The UPR, gosh, I should give you a break. Go. Thank you. អ្វីដែលជាសារបន្ទាប់របស់លោក Brad Adam ហើយមុននឹងនេះនឹងខ្ញុំជាអ្នកសម្របសម្រួលក៏សូមខន្តីអភ័យទោសដែរដោយសារពេលវេលារបស់យើងមែនតើទៅយើងថាធ្វើពិធីដោយតែមួយភាសាដល់ពេលមានការបកប្រែអញ្ចឹងយើងចំណាយពេលវេលាពុកម៉ែបងប្អូនថែមតិចទៀតអញ្ចឹងសូមអធិស្ឋានបើសិនជាលើសលួសឬក៏មានធុរៈអីដែលត្រូវទៅស្រាប់តែនៅជាប់ផងជាមួយយើងអ្វីដែលជាសារបន្ទាប់នេះគឺតកតងនឹងការដែលយើងសរសេរលិខិតទៅតំណាងរាស្ត្ររបស់យើងត្រូវចាំថាកុំសរសេរចម្រុះទៅកាច្រើនកន្លែងទៅកន្លែងណាមួយឲ្យឈ្មោះទៅកន្លែងហ្នឹងឲ្យបានច្រើនជាជាងសរសេរច្រើនទៅកន្លែងផ្សេងខុសគ្នាអញ្ចឹងម្នាក់បានបន្តិចម្នាក់បានបន្តិចម្នាក់បាន3 4តំណក់អញ្ចឹងបើថាមកកន្លែង department តែមួយហ្នឹងគឺថាសម្រុកទៅឲ្យបានពី300ទៅលេងហ្នឹងវារៀងខ្លាំងអានេះគឺជាសារដែលលោកណែនាំស្នើមួយទៀតនិយាយអំពីវិធានការចំណាត់ការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលដែលរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកថាលោកខកចិត្តជាមួយនឹងអង្គការនៃសហភាពអឺរ៉ុបប្រទេសសហភាពអឺរ៉ុបដែលដាក់ទណ្ឌកម្ម 20% នេះហាក់បីដូចជាតិចតួចស្រួយស្ដាងក្រៃដោយសារអីតាំងពីដាក់ទណ្ឌកម្ម 20% នឹងមកកំណើននៅក្នុងការនាំចេញសម្លៀកបំពាក់នៅប្រទេសកម្ពុជាទៅពិភពលោកកើនឡើងខ្ពស់ជាងពេលណាទាំងអស់វាអស់ 20% ពីអឺរ៉ុបមែនប៉ុន្តែវាទៅកន្លែងផ្សេងទៀតអញ្ចឹងទៅធ្វើឲ្យថ្នាក់ដឹកនាំអាចប្រទេសកម្ពុជាអាចនឹងឡើងចាងថាមិនចាំបាច់ទេប្រកាសប៉ុណ្ណឹងក៏មិនអីដែរលោកថាបើតាមច្បាប់ EU បើយើងរំលោភច្បាប់នៅប្រទេសមួយដើម្បីទទួលបានការអនុគ្រោះពន្ធគឺត្រូវតែធ្វើតាមស្តង់ដាររបស់គេនឹងឲ្យគ្រប់ 100% មិនមែនគ្រប់តែ 20% ឬក៏ 80% ទេដូច្នេះ EU នៅពេលដែលមានការបំលោបំពានអីអញ្ចឹងគួរតែដាក់ 100% បានធ្ងន់កទៅបានរៀងចាលតែដាក់តិចពេកវាអត់ប្រយោជន៍អញ្ចឹងដូច្នេះក្នុងន័យនេះខ្ញុំចង់និយាយថា EU មិនគួរដាក់តែប៉ុណ្្នឹងទេគួរតែដក 100 ម្ដងមួយទៀតគឺតកតងនឹងយន្តការថ្មីបន្តទៅទៀតដែលយើងអាចប្រើប្រាស់បានដែរគឺច្បាប់ស្តីអំពីការដាក់ទណ្ឌកម្មទៅលើបុគ្គល Magnitsky Act ដែលជាច្បាប់របស់សហរដ្ឋអាមេរិកលើប្រទេសដទៃមួយចំនួនទៀតក៏មានដែរលោកក៏ខកចិត្តដែរដោយសារតែស្ថាប័នសិទ្ធិមនុស្សអង្គការសហជីវជាតិនឹងធ្លាប់ស្រង់ព័ត៌មានឧត្តមសេនីយ៍បាត់ដៃកខ្វក់នឹងច្រើនរូបដើម្បីឲ្យសហគមន៍ដើម្បីឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មប៉ុន្តែដាក់បានតែ 2-3 នាក់ចង់ឲ្យដាក់បន្ថែមទៀតបានទៅវាមានឥទ្ធិពលហើយមួយទៀតលោកក៏បន្តថារឿងបង្កកវីសា
មន្ត្រីពីខ្មែរមកមិនមែនបង្កតែមន្ត្រីដែលត្រូវដាក់ទណ្ឌកម្មនឹងទេគឺមិនអោយគ្រួសាររបស់គាត់នឹងមកជន់ទឹកដីអាមេរិកឬក៏ទីកន្លែងដែលប្រទេសប្រជាធិបតេយ្យដែលយើងដាក់ទណ្ឌកម្មហ្នឹងបានន័យថាបើអញ្ចឹងបានមានផលប៉ះពាល់ព្រោះក្រុមគ្រួសារគាត់នឹងមករកទីមានទ្រព្យសម្បត្តិមានអីអញ្ចឹងអាទ្រព្យសម្បត្តិនឹងមានតាំងនៅគ្រប់តែកន្លែងហ្នឹងអញ្ចឹងបើធ្វើដូច្នេះបានគឺអាចនឹងមានប្រយោជន៍ព្រោះទ្រព្យសម្បត្តិមាននៅ Cyprus មាននៅបារាំងនឹងមាននៅកន្លែងទៀតចុងក្រោយព្រោះដោយសារតែវាគ្មិនយើងមួយរូបទៀតគឺនៅស្រីទេវីអត់តបបានមានប្រសាសន៍អីមួយម៉ាត់ផងគាត់មានរឿងច្រើនដែលត្រូវចែករំលែកពុកម៉ែបងប្អូនដែររមេធាវីដែលពូកែមេធាវីដែលពូកែហើយកុំយល់លុយអាចរឿងពិបាកដែរមេធាវីដែលពូកែជួយចងក្រងឯកសារស្ដីអំពីទ្រព្យសម្បត្តិរបស់មន្ត្រីដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សហ្នឹងដើម្បីយើងយកទៅដឹងចងក្រងជាឯកសារទៅហើយមានចំណាត់ការបានសមស្របបើមិនដូច្នេះទេយើងនាំចង់និយាយថាបើមានមេធាវីហ្នឹងគឺយើងនឹងមានប្រសិទ្ធភាពច្រើន So here, for example, we had in I think it was 2016, where two elected members of parliament were beaten up at the parliament building itself. It was on videotape. They suffered very serious injuries. One of them is an American. Why don't we use the American justice system to uphold this person's rights and hold accountable the people who committed those crimes? Cambodia's economy is much more international now. Big part of the economy is based on exports of garments, exports of legal timber, but mostly exports of illegal timber, gems, and other things. So there are many companies now that have risks for their operations in Cambodia, whereas before almost all the commerce with Cambodia was illegal. Now there are companies that are listed on the New York Stock Exchange or NASDAQ or the British Stock Exchange or the Hong Kong Stock Exchange. They have to answer to their shareholders if their supply chains are full of illegal products or their profits are made based on human rights abuses. So let's think about how we can put together a strategy using international lawyers and Cambodian lawyers to try to hold some of these companies accountable, who will then have be putting pressure on the Cambodian government so that their supply chains and their profits are not based on illegal acts. បាទលោកប្រធានដាមមានប្រសាសន៍បន្ថែមពីរទៀតដែលជាយុទ្ធសាស្ត្រដែលបងប្អូនសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសអាចប្រើប្រាស់បានដើម្បីដាក់សម្ពាធទៅរដ្ឋាភិបាលដែលមិនគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺទី1តកតងនឹងដូចថាយើងដឹងនៅសហរដ្ឋអាមេរិកក៏មានប្រព័ន្ធយុត្តិធម៌ដែលគេអាចប្រើប្រាស់ដើម្បីដាក់សម្ពាធទៅលើឬក៏កាត់ទោសសំណុំរឿងមួយចំនួនពាក់ព័ន្ធនឹងជនជាតិអាមេរិកកាំងដែលរងការធ្វើទុកបុកម្នេញឬស្នាមរបួសដោយសារតែរដ្ឋាភិបាលនៅក្រៅប្រទេសដែរយើងមានចាំទេកាលឆ្នាំ2016ដែលលោកញ៉ាយចម្រើនដែលជាតំណាងរាស្ត្រគណៈបកប្រឆាំងនឹងលោកគង់សភាដែលត្រូវគេវាយដំបាក់ខ្ទង់ចំណោះផងគាត់ផងធាក់ផងនៅមុខមានរដ្ឋសភាហ្នឹងម្នាក់ដែលជាលោកញ៉ាយចម្រើនហ្នឹងគឺជាជនជាតិខ្មែរអាមេរិកយើងនៅអាមេរិកនេះទេដូច្នេះយើងអាចប្រើប្រព័ន្ធយុតិធធម៌អាមេរិកដើម្បីផ្ដឹងផ្ដល់ដើម្បីឲ្យគេរកយុតិធធម៌ឲ្យគាត់ក៏បាននៅក្នុងន័យនេះមួយទៀតគឺឥឡូវនេះយើងដឹងហើយថាសេដ្ឋកិច្ចប្រទេសកម្ពុជាគឺស្ថិតនៅក្នុងលំដាប់មួយដែលថារកទទួលទានតាមរបៀបទីផ្សារពិភពលោកគឺសកលពិភពពាណិជ្ជកម្មក្នុងន័យនេះគឺយើងឃើញថាក្រុមហ៊ុនជាច្រើនយើងដឹងហើយក្រុមហ៊ុនខ្មែរពីមុនមកខុសច្បាប់ច្រើនណាស់ដែលនាំឈើចេញទៅក្រៅនាំសម្លៀកបំពាក់នាំអីប៉ុន្តែឥឡូវនេះក្រុមហ៊ុនទាំងអស់នោះវាស្របច្បាប់ច្រើនទៀតដោយសារតែមានចុះក្នុងបញ្ជីភាគហ៊ុននៅក្នុងទីផ្សាររបស់សហរដ្ឋអាមេរិកយើងហ្នឹងក៏មានទីផ្សារហុងកុងក៏មានហើយនឹង NASDAQ អីចឹងនៅក្នុងន័យហ្នឹងហើយដែលយើងថាពួកគាត់អាចនឹងយើងប្តឹងពួកគាត់រកមេធាវីបកែទាំងខ្មែរទាំងបរទេសដើម្បីចងក្រងសាច់រឿងថាក្រុមហ៊ុនទាំងអស់ហ្នឹងដែលយកផលិតផលយកអីមកលក់នៅក្នុងស្រុកក្រៅហើយមកចុះឈ្មោះនៅក្នុងផ្សារហ៊ុនល្បីអស់ហ្នឹងផលិតផលរបស់គាត់ប្រឡាក់ឈាមនេះមានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹងដល់ពេលដែលយើងធ្វើការចងក្រងប្តឹងផ្ដល់ពួកគាត់ទៅបានជោគជ័យដោយសារពួកគាត់រកស៊ីមិនកាក់កបអាហ្នឹងហើយដែលជាឥទ្ធិពលនៅក្នុងការរករឿង
ដើម្បីឲ្យយើងធ្វើយ៉ាងម៉េចដោះស្ដារសិទ្ធិមនុស្សជាតិបតៃឡើងវិញ young people from the Cambodian diaspora to be at these kinds of discussions and to be involved. Because almost all important successful social movements have involved youth. Youth are at the heart of it. I'm working on climate change now. I left Human Rights Watch to work on climate change and human rights, because I think that's the biggest challenge facing the planet. And if there weren't youth groups involved in the climate change movement, we would be having no success. They are really the backbone of the climate movement, climate change movement. And so I don't know how you will do this. I think it's a discussion you should all be having with yourselves. How do we get our young people interested in caring about their relatives who are in Cambodia living in a dictatorship? How do we get them to become activists and put this on their list? It doesn't have to be the number one thing in their lives, but I guess I would say it could be, or maybe it should be, something important to them. បាទប្រហែលអាចជាចំណុចចុងក្រោយនៅក្នុងជាសារដើម្បីចែកជូនបងប្អូនដែលមកទីនេះគឺកម្លាំងយុវជនងាកមកនៅក្នុងបន្ទប់នេះគឺកម្លាំងយុវជនមានតិចតួចតែយ៉ាងណាកម្លាំងយុវជននៅទីនេះសំដៅទៅលើកូនខ្មែរនៅអាមេរិកដែលកើតនៅនេះធំដឹងក្តីនៅនេះគាត់ជាកម្លាំងចលករមួយដ៏សំខាន់ណាស់ក៏ប៉ុន្តែយើងស្គាល់ហើយក្មេងៗនៅស្រុកនេះគឺគាត់មានរបស់ដែលចូលចិត្តគាត់ច្រើនជាងកិច្ចការនយោបាយស្រុកទេសតែយ៉ាងណាគាត់មានឈាមជ័រជាខ្មែរឪពុកម្ដាយជាខ្មែរដូច្នេះបើយើងទាំងអស់គ្នានាំគ្នាលើកទឹកចិត្តឲ្យគាត់ចូលប្រឡូកក្នុងនយោបាយហើយឲ្យយល់អំពីរឿងដែលគាត់ជួយបាននៅក្នុងការដែលដោះស្រាយបញ្ហាប្រទេសជាតិដែលជាប្រទេសជាតិរបស់ឪពុកម្ដាយរបស់គាត់អាចចូលរួមនៅក្នុងការចាប់អារម្មណ៍ព្រោះយុវជនគឺជាកម្លាំងចលករសសរទ្រូងធម្មពលធំធេងណាស់នៅក្នុងការធ្វើឲ្យមានការប្រែប្រួលក្នុងការតស៊ូមតិដូច្នេះរឿងនេះហើយដែលពុកម៉ែបងប្អូនដែលជាខ្មែរនៅក្រៅប្រទេសគួរតែលើកទឹកចិត្តឲ្យក្មេងៗចំនួនក្រោយយកចិត្តទុកដាក់ឈឺឆ្អាលស្រុកទេសរបស់យើងផង Mr. Hun Sen, you must be the worst dictator in the world to be the only one banned by Facebook. But you've earned it because you are a killer, you are corrupt, you have no respect for other people's human rights, you are a thief. Here you go. And frankly, sir, you should resign and disappear from Cambodian politics. You've never won an election. And now, because you know you can't win elections, you don't let the opposition participate. And you have a piece of theater, which you will have on July 23rd. But nobody in the world believes you're a legitimate leader. This is a man who should not be greeted by other foreign leaders. He shouldn't be invited to Japan. I'm sorry, I like President Obama, but he should never have invited Hun Sen to this country, even for an ASEAN summit. He should not be going to France. He should not be going to the UK. He should be an international pariah. He should be not accepted in any other country of the world. He should live in the cage that he's built for himself inside Cambodia. ខ្ញុំសង្ខេបសាររបស់លោក Brad បន្តិចដែលលោកនិយាយចំពោះទៅលោកនាយកប្រធានហ៊ុនសែនតែម្ដងសូមរកកាមេរ៉ាដែលអាចនិយាយចំដើម្បីសារនឹងឮដល់គាត់នោះគឺដោយសារតែលោកគឺជាមេដឹកនាំផ្ដាច់ការលើកដំបូងនៅក្នុងពិភពលោកដែលត្រូវ Facebook បិទចោលឡើងឲ្យប្រើដោយសារតែការរំលោភសិទ្ធិមនុស្សការសម្លាប់សកម្មជននិងអំពើរំលោភបំពានច្រើនទៀតចំពោះលោកប្រាដាមចង់ជម្រាបថាពិភពលោកមិនគួរស្វាគមន៍លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅពេលណាក៏ដោយនៅប្រទេសណាក៏ដោយព្រោះអីដោយសារតែអំពើហ្នឹងគឺគួរតែលោកហ៊ុនសែនហ្នឹងនៅជាប់ផុងទៅនៅស្រុកខ្មែរតែហ្នឹងមិនចេញទៅក្រៅមិនត្រូវបានចេញទៅស្រុកណាទេសូម្បីតែលោកបារ៉ាក់អូបាម៉ាដែលធ្លាប់អញ្ជើញលោកហ៊ុនសែនមកប្រជុំនៅយន្តការទីខែណានៅឆ្នាំនោះហ្នឹងក៏មិនគួរណាហៅមកដែរព្រោះមិនត្រូវហៅមកទេដូច្នេះលោកគាត់បានបញ្ជាក់ថាគាត់គួរតែនៅក្នុងស្រុកខ្មែរដែលនៅក្នុងទ្រុងដែលគាត់សាងសង់គាត់នៅទីនោះមិនត្រូវមកទីផ្សេងទៀតទេហើយនៅថ្ងៃនេះ
dương một chung kia được ngày này cứ nhóm trong bằng hai nhà ở nhà tháp dương miên sẽ cái thầm mùi hay dương miên cô đào dương cho bác nó ca đại dương thôi cái ca này thì mùi dương bằng ruộng ta ban mây cầm lang bay đầy ruộng kia thì mùi cứ cầm lang này nhiều bài thì pi cứ cầm lang thành công gì vậy thì bay cứ một cầm lang hai chuột này để dương bàn đây đây du hay dương ở đây cao dương rom nương quay ta ông ca sạp thì fit thôi dương tha rồi Americ chui dương Facebook luôn ai thật ban thuê cả cái ban thuê hay cái nặng pa vô bài cái thuê hay ông ca sinh công civil cái thuê hay đối này ngày này nhom sông bong ôn tiếng đại chia product máy này tu trang phi phục lộ đập bay đọc saiปัญหา Khmer คือមានតែ Khmer ទេជាម្ចាស់ប្រទេសមានតែ Khmer ទេជាមានអំណាចដើម្បីគ្រប់គ្រងស្ថានភាពនេះយើងក្រោកទាំងអស់គ្នាដើម្បីសាមគ្គីគ្នាគៀកកគ្នាដើម្បីតតាំងជាមួយនឹងរបបផ្ដាច់ការនេះហើយខ្ញុំជឿថាយើងអាចធ្វើបានបាទឡោះឲ្យថ្ងៃនេះអ្វីដែលខាងសមាគមសហគមន៍សេកកម្ពុជាហើយនឹងខាងនយោបាយគឺបានរៀបចំឲ្យយើងគឺយើងធ្វើអ្វីក៏ដោយបើយើងមិនចេញប្រតិកម្មអីសោះមានហេតុការណ៍ដែលអង្គការសហជីវជាតិក្រុមមកជួយយើងបែបគឺខ្ញុំចង់ជម្រាបថាក្រោយពីសកម្មភាពដែលយើងធ្វើការទាំងអស់ហ្នឹងធ្វើឲ្យចំណាប់អង្គការសហជីវជាតិចេញរបាយការណ៍ម្ដងហើយម្ដងទៀតប្រាប់ថាគេមិនទទួលស្គាល់រដ្ឋាភិបាលខ្មែរគេមិនទទួលស្គាល់ការបោះឆ្នោតហ្នឹងទេតែខ្មែរយើងថាបើគេធ្វើហើយយើងមិនបាច់ចាំធ្វើទេមិនមែនទេគេចង់ឲ្យម្ចាស់ប្រទេសម្ចាស់បញ្ហាហ្នឹងឧបមាថាយើងជាអ្នកជំងឺយើងទៅរកដុកទ័រហើយបើយើងមិនទៅរកដុកទ័រប្រាប់គេថាយើងមានជំងឺផងយើងនាំមកដេកនៅផ្ទះយើងថាខ្ញុំឈឺគង់តែមានថ្ងៃណាមួយដុកទ័រមកព្យាបាលក៏អត់ទេកម្មភាពទៅដែលយើងត្រូវធ្វើអ្វីដែលយើងចង់បានគឺយើងត្រូវតែធ្វើខ្លួនឯងបាទចាប់ពីថ្ងៃនេះទៅខ្ញុំសូមបងប្អូនទាំងអស់ទូទាំងពិភពលោកខ្មែរយើងក៏ដោយនៅទីណាក៏ដោយតែយើងមានក្តីសង្ឃឹមបើយើងតាំងខ្លួនថាយើងជាម្ចាស់បញ្ហាយើងត្រូវតែតស៊ូទាំងអស់គ្នាដើម្បីស្វែងរកដំណោះស្រាយនេះហើយយើងពិតជាមានដើម្បីបញ្ជាក់ថាអ្នកខ្លះគេសួរថាធ្វើទាំងដែរហ្នឹងការប្រជុំហ្នឹងខ្ញុំឃើញប្រជុំហើយនាំគ្នាត្រឡប់ទៅផ្ទះវិញមិនមែនទេពេលនេះយើងអត់ធ្វើចឹងយើងមានចក្ខុវិស័យយើងច្បាស់លាស់យើងមានរចនាសម្ព័ន្ធយើងច្បាស់លាស់ដែលយើងអាចប្រមូលលិខិតផ្សេងដែលខាងសង្គមស៊ីវិលយើងបានចាប់ផ្ដើមហ្នឹងគឺយើងមានរបៀបក្នុងការយើងធ្វើការដូច KV បានមានប្រសាសន៍ចឹងដើម្បីចង់ឲ្យមានប្រសិទ្ធភាពយើងមិនមែនចុះហត្ថការរួមគ្នាទេសម្បត្តិនីមួយគឺសម្រាប់បងប្អូនយើងទាំងអស់ម្នាក់ហ្នឹងចុះនៅពេលដែលយើងចាប់ផ្ដើមបញ្ជូនអាសម្បត្តិឬក៏សារហ្នឹងទៅច្រើននៅពេលតែមួយហ្នឹងធ្វើឲ្យរដ្ឋាភិបាលឬក៏អង្គការសហជីវហ្នឹងចាប់អារម្មណ៍នេះជាចំណុចមួយទៀតគឺយើងចង់រៀបចំថាយើងមានឆន្ទៈនឹងគោលការណ៍យើងច្បាស់លាស់យើងមាន agenda ដែលយើងធ្វើសម្របទៅតាមអង្គការសហជីវជាតិដែលដាក់ឲ្យយើងនៅថ្ងៃនេះគឺអ្វីដែលយើងមកជួបយើងដើម្បីរៀបចំគម្រោងមួយថានៅខែ9ថ្ងៃទី23នេះគឺយើងត្រូវតែអស់គ្នាប្រមូលពាក្យបណ្ដឹងទាំងអស់ដែលយើងទាំងមានទាំងប្រមាណណាទៅចុះឈ្មោះជាមួយនឹងអង្គការសហជីវជាតិដើម្បីស្វែងរកដំណោះស្រាយឲ្យខ្មែរយើងមានខ្ញុំជឿថា$23នៅមានប្រសិទ្ធភាពដែរបើ$23មិនមានប្រសិទ្ធភាពទេណាអង្គការសហជីវជាតិក្តីសហរដ្ឋអាមេរិកក្តីមិនមែនរំលឹកឲ្យរដ្ឋាភិបាលភ្នំពេញឬក៏ម្ចាស់សាត្រាឡៃថៃទាំងអស់ហ្នឹងដើម្បីងាកមករក$23តើយើងដោះស្រាយយ៉ាងម៉េចអូខេ$23មាន3ចំណុចដែលខ្ញុំកត់សម្គាល់ហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងគិតដូចខ្ញុំចឹងដែរទី1គឺត្រៀមចំឲ្យប្រទេសខ្មែរយើងមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកទោះតែប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងមានគោលការណ៍អីមានលទ្ធិប្រជាធិបតេយ្យដែរអត់ទេមិនចឹងគម្រោងការទី2គឺគោលការណ៍ដែលគេបានធានាមិនមែនសន្យាទេគឺគេធានាថាឲ្យប្រទេសខ្មែរយើងមានអព្យាក្រៃភាពបូរណភាពទឹកដីដែលมันអាចរំលោភបំពានបានហើយនឹងមានឯករាជ្យភាពជាតិទោះតែខ្មែរយើងមាននៅហើយទី3គឺការស្ដារប្រទេសខ្មែរយើងពីធានាថានឹងជួយស្ដារសេដ្ឋកិច្ចខ្មែរយើងឲ្យមានភាពរុងរឿងខ្មែរយើងជួយរបៀបម៉េចតាំងពីខ្មែរយើងបានដៃលាតេរហូតដល់ខ្មែរយើងចំពោះទីបន្តតែយើងគិតយ៉ាងម៉េចដូច្នេះហើយយើងនឹងយកបណ្ដឹងយើងនេះទៅតវ៉ាជាមួយនឹងអង្គការសហជីវជាតិនៅខែ4 2024យើងចង់ឲ្យអ្នកទាំងអស់គ្នាដែលមានចុះហត្ថលេខានៅទាំងអស់ហ្នឹងរាប់បញ្ចូលជាមួយនឹងលោកហ៊ុនសែនដែរដើម្បីដោះស្រាយបញ្ហាហ្នឹងយើងអត់អាចទទួលយកបានចំណុចមួយទៀតហេតុអីបានជាយើងមកធ្វើនៅថ្ងៃនេះ
មិនធ្វើនៅក្រោយពីការបោះឆ្នោតព្រោះយើងគិតថាអាណត្តិរបស់លោកហ៊ុនសែនចប់ហើយនៅថ្ងៃទី13នៅថ្ងៃទី23នេះគឺចប់ហើយតើយើងជាប្រជាជនជាខ្មែរនេះយើងមានសិទ្ធិជ្រើសរើសអ្នកដឹកនាំអ្នកតំណាងយើងសម្រាប់អាណត្តិក្រោយពេលនេះយើងនាំគ្នាបដិសេធថាយើងមិនទទួលស្គាល់រដ្ឋាភិបាលក្រុងភ្នំពេញដែលអស់អាណត្តិនេះហើយទេហើយបងប្អូនទាំងអស់គ្នាក្រោកឈរទាំងអស់គ្នាហើយបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលនឹងឈប់ធ្វើជាតំណាងយើងជាម្ចាស់ប្រទេសខ្មែរយើងជាម្ចាស់ប្រទេសហើយខ្ញុំជឿថានេះជាក្តីសង្ឃឹមមួយដែលបងប្អូនយើងគួរតែធ្វើបើយើងរកតំណាងរដ្ឋាភិបាលមួយក្នុងកំឡុង5ឆ្នាំឬក៏4ឆ្នាំមិនចឹងតែឥឡូវនេះគេអស់មិនជាតំណាងយើងទៀតហើយយើងជាម្ចាស់ប្រទេសបងប្អូនខ្មែរយើងជាម្ចាស់ប្រទេសជាម្ចាស់អំណាចរហូតយើងដេញវាចោលយើងអាចមានសិទ្ធិពេញហើយយើងយកបណ្ដឹងយើងទៅអង្គការសហប្រជាជាតិប្រាប់គេថាខ្ញុំអត់មានបណ្ដាទេខ្ញុំត្រូវការអង្គការសហប្រជាជាតិមិនមែនទៅសើឬក៏កាយឲ្យប្រមូលទៅកម្លាំងដើម្បីរៀបចំ$23វិញទេយើងយក$23ជាគោលដែលអ្នកទាំងអស់គ្នាបានសន្យាជាមួយពួកយើងរៀបចំឲ្យយើងបុព្វបុរសយើងទាំងអស់គ្នាណាបានលះបង់ជីវិតដើម្បីចងក្រង$23ហ្នឹងឲ្យយើងយកមកធ្វើការហើយខ្ញុំជឿថានៅពេលហ្នឹងយើងនឹងមានជោគជ័យហើយហ៊ុនសែនអស់ពីណា